不懂。On สำหรับหลังจากนี้มันเนี่ยจำนายยังทีบิงคือมีด้านลบของคำอักษรตัวตัวเชี่ยมันเนียงยังทีบิงคือจะกลมมัดสำลันในมีด่างขยมคือเนี่ยเอามาจากทีตีลองจิตติสมาฮะขยมปัดจิตเจือแต่เลยสำใดระบอบบองไฮតែខ្ញុំក្រំតែចង់រំលឹកដល់បងដែរថាបីដាបងក៏បានបញ្ជាឲ្យបងទទួលខ្ញុំជាអ្នកមានដែរការផ្សំផ្គុំរបស់យើងនេះគឺក្នុងផលប្រយោជន៍ជាតិវាពិតមែនជារឿងស្នេហានោះទេបទុំបាត់ហើយយើងបានគ្នាដោយហេតុផលប្រយោជន៍ជាតិតែការដែលបងបានជួបភក្រអូនជាលើកដំបូងនៅឧដុង្គរាជធានីនៃព្រះរាជនគររបស់នាងបងបានចាប់ចិត្តស្នេហាទៅលើអូនភ្លាមហើយតាំងពីពេលនោះមកបុតុមបងតែងតែស្នេហាអូនជាប់ចិត្តនេះបងអត់មានចិត្តស្នេហានាងធីបិញបន្តិចសោះឡើយបុតុមសូមអូនជឿបងចុះចេះធ្វើឲ្យឈ្នះទៅលើបទុំស្រីខ្មែរម្នាក់នោះក្នុងចិត្តប្តីរបស់ឯងជារិទ្ធិយាតព្រះអាយកាអឺល្អហើយផ្លែដឹកណាវាស្រឡាញ់តែបទុំនិងកូនរបស់វាតែប៉ុណ្ណោះឯងនេះតាមពិតយើងមើលទៅឯងគឺស្រស់ជាងស្រីខ្មែរនោះណាតែប្តីឯងនៅជាមួយឯងតែ2ថ្ងៃក្នុងមួយអាទិត្យហើយនៅរួមរស់ជាមួយស្រីខ្មែរនោះដល់ទៅ5ថ្ងៃអ្នកម្ដាយចូលស្ងប់ចិត្តទៅក្បတ်នេះក៏ជាសំណាងហើយចំពោះខ្ញុំដែលក្រំតែជាបត្រីនៃអ្នកអង្គម្ចាស់ម្នាក់ហើយបានមកជាអ្នកម្នាងទី2អ្នកអង្គទីទៀតព្រះអង្គម្ចាស់បតុមជាបត្រីជាទីស្រឡាញ់បំផុតនៃព្រះមហាក្សត្រកម្ពុជាឯស្វាមីរបស់ខ្ញុំក៏ស្រឡាញ់ខ្ញុំនេះស្មើនឹងបតុមដែរតែដោយផលប្រយោជន៍ជាតិបង្ខំលោកឲ្យនៅជាមួយម្នាងទី1របស់លោកដល់ទៅ5ថ្ងៃក្នុងមួយសប្តាហ៍ឯនេះគ្មានកាត់បន្តិចបន្តួចណាសោះមករកយើងជាម្ដាយតែយើងនេះនឹងប្រើគ្រប់មធ្យោបាយដើម្បីឲ្យបានឈ្នះបតុមស្រីខ្មែរម្នាក់នេះអ្នកម្ដាយ
ខ្ញុំពេលខាងមុខដែរមិនយូរឡើយម្ដាយលឺពីរដ្ឋមន្ត្រីជ័យសង្គ្រាមដែលម្ដាយស្គាល់ចិត្តស្និទ្ធគេថាកងទ័ពចក្រពត្តិយើងដល់ខ្លាំងខ្លានិងច្រើនជាងកងទ័ពផ្ដាច់កម្ពុជាកំពុងតែវាយបំបាក់កងទ័ពនៅកម្ពុជាក្រោមកម្ពុជាក្រោមដ៏សម្បូរភោគផលនេះដែលមានព្រៃនគរជាទីក្រុងមិនយូរប៉ុន្មានក៏នឹងត្រូវកាត់ផ្ដាច់មកចូលក្នុងអាណាចក្រដ៏រុងរឿងរបស់យើងជាមិនខានហើយកម្ពុជាក្រោមក៏នឹងទៅជាអាណាខេត្តមួយនៃអាណាដ៏ធំធេងរបស់យើងហើយព្រៃនគរនឹងប្រែឈ្មោះទៅជាសៃហ្គោននេះដល់ស្ដេចកម្ពុជាត្រូវចុះចាញ់ប្រជាអធិរាជរបស់យើងហើយយើងក៏លែងត្រូវការយកចិត្តយកខ្លាំងបតុមកូនស្រីស្ដេចខ្មែរនេះទៀតដែរមហេសីយើងពេលនេះក៏លោកអាចបញ្ចុះឋានៈស្រីខ្មែរបតុមនេះមកទី2របស់ទយាតលេខដឹកវិញជាមិនខានយើងសើចអាហារឆ្ងាញ់ណាស់ព្រោះតែយើងទទួលបានដំណឹងដ៏អស្ចារ្យតាមរយៈលោករដ្ឋមន្ត្រីជ័យសង្គ្រាមស្ដេចកម្ពុជាប៉ុន្មានខែនេះតែងតែធ្វើសង្គ្រាមចាញ់កងទ័ពដ៏ធំសម្បើមរបស់យើងជាបន្តបន្ទាប់ស្វាមីនឹងអាចគ្រប់គ្រងលើផ្នែកមួយយ៉ាងសម្បូរភោគផលនិងមានសារៈសំខាន់នៃកម្ពុជាបំផុតផ្នែកក្រៅនៃកម្ពុជានេះនឹងបានមកបន្តិចម្ដងបន្តិចម្ដងហើយជាអាណាខេត្តភាគខាងត្បូងនៃអាណាយើងដ៏ធំធេងចំពោះខ្ញុំគិតថាយើងឡើងត្រូវយកចិត្តយកខ្លាំស្ដេចខ្មែរទៀតដោយទុកបន្ទុំឲ្យនៅជាមួយយើងតទៅទៀតហើយយើងត្រូវតែបញ្ជូនវាទៅឲ្យបិតាវាវិញនៅរាជវាំងអូដុងធ្វើដូចនេះទើបអនាគតមហាសិស្សអាណានឹងជាជាតិអាណាសត្វសាទមិនមែនជាជាតិខ្មែរយើងក៏ត្រូវតែបញ្ជូនទៅអូដុងនៅចៅរបស់យើងគឺខ្វៀងចន្ទ្រាដែលជាកូនកាត់ដែលមានឈាមជ័រជាខ្មែរនេះទើបចៅរបស់យើងមួយទៀតផាន់ដំដែលជាជាតិអាណាត្រូវទទួលឲ្យក្រុងរាជសម្បត្តិក្រោយស្វាមីនិងក្រោយលេដឹកជាបិតារបស់វាត្រូវទេនាងនាងក៏ប្រញាប់ហួសហេតុពេកជួយយើងធ្វើអ្វីមើលពេលវេលាផងដៃគូអាយរបស់យើងគឺស្ដេចនៃកម្ពុជាគេកំពុងពិបាកណាស់ទៅហើយដោយយើងឆ្លៀនពៀនលើកម្ពុជាក្រោមដ៏មានតម្លៃបំផុតរបស់គេព្រមទាំងយើងដណ្ដើមបានផែសមុទ្រតែមួយគត់របស់គេគឺព្រៃនគរដែលយើងនឹងដាក់ឈ្មោះថ្មីថាសៃហ្គោនអើយចំណែកបតុមយើងគួរទុកមួយរយៈសិនចុះថ្ងៃណាមួយមិនយូរប្រមាណទេយើងនឹងរកបញ្ជូនបែបកំចាត់វាឲ្យទាល់តែបានខ្ញុំស្អប់ខ្ពើមស្រីខ្មែរនេះជាពុនពេកណាស់និយាយទៅគឺផៅពួងខ្មែរទាំងមូលតែម្ដងមិនចង់គិតទៅដល់ថ្ងៃខួបកំណើតទី50វស្សានៃខ្ញុំសោះដែលពេលនោះបតុមវានឹងមកទីនេះជាមួយនឹងប្អូនប្រុសវាគឺសូរិយាពុងដើម្បីមកសម្ដែងរបាំប្រពៃណីខ្មែរឈ្មោះថាមេខលានិងរាមអេសូរពួកខ្មែរមានមោទនភាពខ្ពស់ណាស់ចំពោះរបាំប្រពៃណីរបស់ខ្លួនតែក្នុងអនាគតមិនយូរប៉ុន្មានខ្មែរនឹងនៅសល់តែរបាំប្រពៃណីទាំងនោះតែប៉ុណ្ណោះឯកម្ពុជាដែលនៅសេសសល់នឹងត្រូវយើងលេបប្របាក់ចូលមកក្នុងមហាចក្ររបស់យើងទាំងមូលសូមដូនតាយើងដែលលោកនៅលើមេឃរីករាយនឹងពាក្យរបស់នាងទាំងប្រមាណនេះចុះហើយសូមលោកជួយធ្វើឲ្យសម្រេចនៅការកាត់ផ្ដាច់កម្ពុជាទាំងមូលមកឲ្យយើងឲ្យបានក្នុងពេលខាងមុខអ
បុត្រមសូរិយាពងយើងមកខាងនេះកុំតែបុត្របុត្រីមហេសីនឹងយើងសូមថ្លែងអំណរគុណពួកឯងនិងសរសើរនឹងការសម្ដីរបំដ៏ល្អនេះសូមអរគុណព្រះអង្គណែបុត្រមបុត្រមក្នុងឋានៈឯងជាប្រពន្ធនៃទេយាទរបស់អធិរាជអាណាឯងលែងជាជនជាតិខ្មែរទៀតហើយឯងជាជនជាតិអាណាតែមកទល់នឹងពេលនេះឯងតែងតែមិនព្រមស្លៀកពាក់ជារបៀបស្រីអាណាតែតពីថ្ងៃខួបទី50នៃយើងឯងត្រូវតែស្លៀកពាក់តាមជនជាតិអាណាហើយឯងត្រូវតែសុបាយជាមួយនឹងជនជាតិអាណាទាំងអស់ដែលទទួលបានជោគជ័យជាបន្តបន្ទាប់ក្នុងប៉ុន្មានខែចុងក្រោយនេះដោយស្នាដៃកងទ័ពថ្មជើងទ័ពសមុទ្រលើកងទ័ពនិងទ័ពសមុទ្រនៃរាជាណាចក្រកម្ពុជាក្នុងថ្ងៃដ៏នខត្តរិទ្ធនៃខួបទី50នៃយើងនេះដែរព្រះចៅអធិរាជលោកប្រកាសជាអឡារិទ្ធថាអំណះតទៅផ្នែកធំមួយនៃកម្ពុជាក្រោមដែលនឹងត្រូវប្រសិទ្ធនាមជាអាណាភាគខាងត្បូងរួមទាំងផែសមុទ្រទឹកជ្រៅដ៏ធំគឺព្រៃនគរត្រូវប្រែឈ្មោះជាសៃហ្គនឯទីក្រុងនឹងខេត្តមាត់ជ្រូកទៅជាជើដុកចំពោះផ្សារដាច់ទៅជាសដឹកហើយស្រុកត្រែងទៅជាស្រុកត្រាងលាក់និងលាក់កងទ័ពចក្រពត្តិរបស់យើងឈានទៅមុខគ្មានអ្វីទប់ទល់បានឆ្ពោះទៅទីក្រុងនឹងខេត្តខ្មែរដទៃទៀតការដណ្ដើមយកពាមនឹងបានក្នុងប៉ុន្មានថ្ងៃទៀតហើយនឹងត្រូវប្រែឈ្មោះជាហាទៀងព្រះរាជនីចាប់បានល្អណាស់បុត្រមឯងត្រូវតែរីករាយជាមួយយើងចំពោះជោគជ័យដ៏ល្បីល្បាញជាប្រវត្តិសាស្ត្រដែលមិនអាចប្រែក្រឡាស់បានដែលបានមកដោយកងទ័ពនៃចក្រពត្តិអាណាចក្រពត្តិដែលមិនសាបសូន្យដែលឯងនៅក្នុងនោះផងដែរដោយឯងបានមកជាមនាងនៃទេយ្យលេដឹកព្រះរាជនីពីក្រុងនឹងខេត្តទាំងប៉ុន្មានដាក់ក្សត្រីទៅនឹងរាជឈ្មោះសត្វសង្ជារបស់ខ្មែរកាយពិតជារបស់កម្ពុជាដោយពេញច្បាប់មេតុប្រទេសនិងព្រះមហាក្សត្រនៃខ្ញុំពុំដែលធ្វើអ្វីប្រឆាំងនឹងអាណាម្ដងណាឡើយទៅទៅវិញគឺបានផ្ដល់នូវមិត្តភាពយ៉ាងជ្រាលជ្រៅខ្ញុំសូមអង្វរព្រះចៅអធិរាជនិងក្សត្រីសូមគំដណ្ដើមយកទីក្រុងនឹងខេត្តកម្ពុជាក្រោមខ្ញុំសូមអង្វរព្រះចៅអធិរាជសូមបញ្ឈប់ការបង្ហូរឈាមរវាងប្រជាជនទាំងពីរដែលត្រូវតែអាចរស់នៅក្នុងសន្តិភាពមិត្តភាពជាបងប្អូនក្នុងការគោរពគ្នាទៅវិញទៅមកនៅព្រមប្រទល់ស្របច្បាប់ក្នុងឯករាជ្យភាពរៀងខ្លួនព្រះរាជនីសូមព្រះមេត្តាផ្អើលចុះបាត់មាត់យើងបញ្ជាឲ្យនាងឯងឈប់និយាយឯងធ្វើពើដូចជាផ្លេចច្បាប់នៃវាំងអាណាទោះជាឯងពិតជាក្សត្រីមួយអង្គក៏ឯងមិនមានសិទ្ធិជំទាស់នឹងភាពស្របច្បាប់នៃរាជកិច្ចរបស់យើងបានដែរព្រះចៅអធិរាជមានយោបល់ត្រឹមត្រូវណាស់ថាកម្ពុជាក្រោមស័ក្តិសមណាស់តែជាផ្នែកមួយនៃអាណាចក្រអាណាអឺដែរអាណាចក្រខ្មែរបានស្លាប់បាត់តាំងតែពីសហស្សវត្សរ៍ទី14ម្លេះយើងមកដល់សហស្សវត្សរ៍ទី19ទៅហើយមានតែអាណាទេដែលជាប្រទីបតែមួយគត់ក្នុងតំបន់នេះរាជាណាចក្រចម្ប៉ាតាំងតែពី5សហស្សវត្សមកហើយបានប្រកល់ប្រទីបនេះមកថ្វាយអាណាពេលនេះសហស្សវត្សទី19រាជាណាចក្រកម្ពុជាត្រូវតែធ្វើដូចនេះដែរមែនទេពិតមែនហើយព្រះរាជនីទាំងនេះគឺវិវត្តតាមទិសនៃប្រវត្តិសាស្ត្រនៃភូមិភាគនេះណាស់ហើយចុះយើងនិយាយតែប៉ុណ្្នឹងចុះHahahaha
បាទតំនឹងសូរិយាពងយើងថ្លែងអំណរគុណចំពោះរបាំពូឯងហើយហើយយើងបញ្ជាឲ្យពូឯងវិលត្រឡប់ដោយស្ងប់ស្ងៀមទៅប្រសាទនៃទេយិតលេដឹកចុះបាទតំតែយើងទៅប្រសាទវិញលេដឹកចូលឯងនៅជាមួយមាតាបិតាសិនព្រះរាជពិធីត្រូវបន្តទៀតចូលឯងឲ្យបទុំនិងសូរិយាពងវិលទៅតាគេចោះថ្មីត្បិតបើពួកគេទុកខ្លួនជាពលរដ្ឋកម្ពុជាហើយមិនមែននៅក្នុងសមាគមអាណាទេនោះពួកគេក៏មិនអាចមានមុខក្នុងចំណោមពួកយើងបានដែរដូច្នេះឲ្យគេចាក់ចេញពីវាំងយើងនេះជាប្រញាប់បើយើងរស់នៅក្នុងប្រទេសអាណាដល់ចង្រៃនេះយើងឈានដល់ក្តីមរណៈជាមិនខានយើងគួរតែសាករបស់លោកមើលទោះបីជាការក្តីមិនកើតក្តីយើងធ្វើជាជាសេះលេងក្រុមពលិប្រច័ណ្ឌរួចហើយយើងត្រូវបំផាយសេះយ៉ាងលឿនកាត់ព្រៃឈ្មោះទៅព្រំដែនលាវបងត្រេកអន់ណាស់ដែលម្ចាស់អូនមានជាបោះស្រាប់នឹងបង
dương công bằng ông dư tiết trời tự chạy chân bị ăn nà. Trời hai, dương trời tự thừa. Bác sân chỉ dương thừa bán chạp ca nà, cứ bất chì bà xa nà, bà ăn nà. Ngài ca nội rực ni, có căn tài, ai miên phọp xâm nàng, ai rực luôn bàn. Lần nghiệp ni bà chăm tình vùng, hay bà đây rồi bỏ bóng thay ni. Trời này chỉ mùi năng thị bình mà nên tì bì, ai con ca bìa bà chạy át thị riêng, có đăng thay dương. Phlọc cho chất chích xe kram bình lưu bà chăn. Dương chạm chân tự khăn bây chứ mùi con chăm trìa. Hai dương năng thay xe đâm răng tới bà tế liêu. Bà hai, mà chạp bóng. Chà, ớt chàn á, bà mệt đá. Bà mệt đá. Ông kìa, cứ ảnh ổn sân đây ai, xạ bày lập. Chỉ mùi nâng niềng lặng. Chúng ta chỉ tìm tía chỉ xe hai dương chỉ mặt khán. Lập nâng làm đi, cứ chỉ ổn sạc trong phút hàn cả dương. Lập nâng làm nụ. Cứ chỉ cô xa hai nâng khá nha dăng mộc ngơ. Mẹn, vâng trời hai. Ừ. Nơi ở tật môn, bọn bàn chỉ xe cơ xa ta anh chỉ mùi nâng con chăm trìa. Đói bộ kê bông miên tao vào vầy tí, nâng sẽ cái đây xâm ra chết rồi bỏ bọn. Mà giang tiến, bọn bàn xâm xa mây bọn ai bình chi bộ kê. Cũng ai hai bọn. Nơi bê nà đại bọn mình bạp ai kì hai bọn. Mà cha ôn khơi hai. Tha bên ni, đang lập nâng làm. Bông miên tam dương mà xếp ca vầy tí. Bạn chẳng, cứ khi mình phải nhà hà vầy tí. Lan. Lan. Bong sầm lăng. Dương miên sầm nang là on na đây. Nè. Liệt ní bật tôm sạch sậy khăm ai nữa. Kế mình hai ở dương từng pin nén. Hai kế chỉ sạch cầm san. Ồ. Nè, Miss Nè Bong. Lần. Dương khá bê l... Ta đã vô rồi vì ít bà giáo cho con bình lưu bê chân. Chạp chỗ tớ. Dương chỗ tớ không bằng tốt đồng này đã bỏ bong tớ. Chạp bỏ. Ôi. Chỗ máu. Chú tự. Chú má. Nè. Người ta nằm mà to chứ ngay tới. Bọn. Ở lươn. Lươn. Lạc lươn lạc tới. Chưa. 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 Come on! Come on!
នេះបងចុងមកព្រាបព្រាបទៅណាណាចាំទៅណាព្រាបទៅណាចាំទៅណារតនារួយរត់លេងរួយហើយចូលទៅសូរិយាពងពួកឯងពិតជាបានស្គាល់ច្បាប់របស់យើងច្បាស់ណាស់ហេតុដែលឯងលួចរត់ដោយសាក់លបងឆ្លងទៅប្រទេសលាវឯងទាំងពីរអ្នកនេះបានប្រព្រឹត្តអំពើក្បត់ចំពោះអាណាចក្រអណ្ណាទោះជាការអាណិតអាសូរដល់ឯងទាំងពីរអ្នកក៏ប្រជាអធិរាជត្រូវតែបង្ខំចិត្តអនុវត្តច្បាប់ដូចនេះក្នុងឋានៈជាអ្នកក្បត់អាណាចក្រអាណាបទុំនិងសូរិយាពងត្រូវតែប្រហារជីវិតទាំងពីរនាក់ឯងទាំងពីរនាក់ត្រូវកាត់កជាបន្ទាន់នេះបិជាឃាតក៏ដល់ថ្លៃវិសេសនាំពួកវាទៅប្រហារជីវិតភ្លាមទទួលព្រះរាជាបុតុមបុតុមព្រះស្វាមីព្រះស្វាមីបុតុមអូនសំឡាញ់ហាមិតភូមិរបស់ប្រពន្ធអាយបងវិញក៏ត្រូវតែទុកមិតភូមិបងគឺអាណាពូជាស្នេហាយើងដែរប្តីសំឡាញ់ខ្ញុំព្រួយបារម្ភខ្លាំងណាស់ចំពោះវិញ្ញាណត្រីបុត្រារបស់យើងមិនដឹងជាក្សត្រីអធិរាជនីមិនធ្វើបាបគ្នាយ៉ាងម៉េចទេសូមប្តីជួយស្រោចស្រង់ដល់កូនរបស់យើងផងសូមអូនទុកចិត្តចុះប្តីនឹងការពារវិញ្ញាណត្រីក
ូនយើងអត់ទាត់តែបានលែដឹកវិលមកកន្លែងខ្លួនវិញមកនៅចិត្តប្រពន្ធតែមួយរបស់ឯងគឺមនាងទីបិញទុកឲ្យពេជ្ឈឃាតគេអនុវត្តភារកិច្ចរបស់គេទៅថាប៉ុណ្ណេះមកក្រាបទូលឆាប់អស់វាទាំងពីរអ្នកទៅប្រហារភ្លាមក៏ដាក់ត្រីពិសេសទទួលបរិយវិជាក្រោកឡើងមកក្រោកឡើងមកអរុនអរុនទៅចន្ទ្រីមេដាកុំទៅចោលបាត់អីមេដាបើមេដាស្ដាច់ទៅសឹកគាត់យកបាត់ទៅផងទៅបាត់ចឹងទៅស្រាប់ជាមួយមេដាដែរមេដាមេដាជាទីស្រឡាញ់របស់បាត់បាត់សម្លាញ់មេដាមេដាសូមអង្គបាត់សម្បត្តិនៃជាមួយនឹងបិតារបស់បុត្រចោះបិតានឹងការពៀបបុត្រសម្បត្តិកំសោកសង្រេងអីដោយមេដានឹងស្លាប់ចោលបុត្រមេដានឹងទៅឋានសួគ៌មេដាមិនមែនទៅកាន់ឋាននរកនោះទេព្រោះថាអ្នកស្នេហាជាតិបបរិសុទ្ធទាំងអស់គឺតែងតែទៅឋានសួគ៌ជានិច្ចនៅលើមេឃមេដានឹងថែរក្សាបុត្រជានិច្ចតែដល់ពេលបុត្រធំឡើងបុត្រត្រូវតែយកចិត្តជំនះលើស្ត្រីគ្រប់ទិសទីនៃកម្ពុជាបុត្រត្រូវចងចាំពេជ្ឈឃាតឆាប់នាំបតុមនឹងប្អូនវាទៅកាន់ទីពិឃាតភ្លាមក៏ដល់ថ្លៃពិសេសទទួលរីកវិជាតែឆាប់ទៅហើយចេញឆាប់ទៅព្រះមេដាអរលាទៅហើយចេញទៅព្រះមេដាអរលាទៅឆាប់ទៅមេដាទៅមេដាចន្ទ្រាត្រូវតែដកឋានៈពីរាជបុត្រានៃព្រះចៅអធិរាជហើយយកវាទៅដាក់គុកព្រះមេដាសូមព្រះមេដាប្រោសព្រះរាជទានទោសដកក្មេងនេះផងទៅចុះទេទៅតាអាយុ5ឆ្នាំហើយពុំបានរំកំណត់អ្វីជាមួយនឹងព្រះមេដារបស់គេក្នុងការសម្រេចចិត្តរត់ចោលយើងនឹងគេចពីយើងទាំងអស់គ្នាបាននោះឡើយព្រះមេដាសូមប្រតិទានទោសតើឯងចង់យ៉ាងម៉េច
ព្រះបិតាសូមព្រះអនុញ្ញាតអឺបើអញ្ចឹងយើងអត់អោនទោសឲ្យកូនឯងចុះអរព្រះគុណព្រះបិតាតែវាត្រូវចុះកិច្ចសន្យាភ្លាមថាវាបោះបង់ទាំងស្រុងនៅសិទ្ធនិងបុព្វសិទ្ធជាបុត្រានៃអាណាព្រះបិតាក្រោយចុះហត្ថលេខារួចវៀងចន្ទ្រានឹងទៅជារាសម្ាញ់នៃអាណាឯផំដងបុត្រារបស់មនាងធីបិញត្រូវឡើងជាទេយ្យតនៃអាណាចក្រអាណាតពីបិតាគេគឺលេដឹកលោករដ្ឋមន្ត្រីរាជវាំងក្រាបទូលសូមរៀបចំឲ្យវៀងចន្ទ្រាចុះហត្ថលេខាលើលិខិតបោះបង់នៅបុព្វសិទ្ធិនិងឋានៈទាំងអស់ជាស្ដេចនៃអាណាចក្រអាណាទទួលបរិបជាព្រះរាជិនីហើយចុះហត្ថលេខាទៅសាសនិកយ៉ាងខ្ជាប់ខ្ជួនដូច្នេះមុននឹងខ្ញុំពិឃាតព្រះម្ចាស់គឺអាចសុទ្ធោព្រះពុទ្ធបានញមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈញមោតសៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធសៈHmm.
ន្ទ្រាបុត្រជាទីស្រឡាញ់ឯងអាចរស់នៅសុខសាន្តនៅឧដុង្គជាមួយប្រការណាជាចិត្តារបស់បុត្របានបិតាខំពុះពីណាកំរំបានអនុញ្ញាតពីព្រះចៅអធិរាជកុំអោយទុកបុត្រឲ្យនៅជាប់គុកក្នុងទីនេះទ្រង់បិតាសោកសង្រេងខ្លាំងណាស់ដែលបាត់បង់ព្រះមេត្តារបស់បុត្រថ្ងៃនេះទៀតត្រូវបញ្ជូនបុត្រឲ្យទៅកម្ពុជាទៀតព្រះបិតានេះហើយបុត្រជាទីស្រឡាញ់របស់បិតាThank you.
ទាំងអស់គ្នាយើងអរគុណហើយដែលបានតាមហើយយើងមកដល់ព្រំប្រទល់នៃកម្ពុជាពីពួកភូមិតែមួយរបស់យើងហើយអំណះតាទៅយើងមានព្រះនាមថាចន្ទ្រាហើយជាវិញ្ញាណចន្ទ្រាទៀតហើយហើយតាមដែលយើងខំឡើងយើងនឹងចូលរួមជាមួយអ្នកស្មៅហាជាតិមកទាំងអស់ដើម្បីប្រយុទ្ធប្រឆាំងនឹងពួកឈានទៀនអាណានិគមនិយមជាទីនិយមហើយរំដោះពីនឹងអាណានៅដែនដីខ្មែរដែលកាន់កាប់ដោយខុសច្បាប់ហើយកាត់ផ្តាច់ចេញពីមាតុភូមិប្រទេសរបស់យើង